ស្ដីបងប្អូនទាំងអស់គ្នាចឹងឥឡូវនេះយើងមកធ្វើការបកប្រែនៅអត្ថបទមួយដែលមានចំណងជើងថា Inside the White House ណានៅក្នុងសេតវិមានប្រធានាធិបតីណា White House ណា White House នេះគឺជាឈ្មោះសេតវិមានរបស់ President អាមេរិកណាចឹងអ្នកណាក៏ដោយឲ្យតែបានឡើងធ្វើជា President របស់សហរដ្ឋអាមេរិកគឺនឹងទៅរស់នៅក្នុង White House នេះឯងតោះចឹងយើងនឹងទៅបកប្រតិបត្តិនឹងជាមួយគ្នា Inside the White House The White House 1600 Pennsylvania Avenue ណាសេតវិមាន White House ណាដែលមានអាសយដ្ឋាននៅផ្ទះលេខ1600នៅផ្លូវ Pennsylvania Avenue ហ្នឹងគឺសំដៅទៅលើផ្លូវ Washington DC ណានៅទីក្រុង Washington DC is the most famous address គឺជាអាសយដ្ឋានដែលល្បីបំផុត in America នៅសហរដ្ឋអាមេរិក It is where the It is where the United States President works វាគឺជាកន្លែងដែលPresident ប្រធានាធិបតីណាសហរដ្ឋអាមេរិកធ្វើការ But it is also his private home ប៉ុន្តែវាក៏ជាកន្លែងណា his private home វាក៏ជាផ្ទះឯកជនណា private នឹងឯកជនណាវាក៏ជាផ្ទះឯកជនណារបស់គាត់ផងដែរ Where he lives with his family ណាជាកន្លែងដែលគាត់រស់នៅជាមួយនឹងក្រុមគ្រួសាររបស់គាត់ He has children's birthday parties ណាគាត់មានណាពិធីជប់លៀងថ្ងៃខួបកំណើតឲ្យកូន holiday dinners ណាការញ៉ាំអាហារពេលល្ងាចនៅថ្ងៃឈប់សម្រាក and weddings in this world famous building ហើយនឹងការរៀបពិធីមង្គលការនៅក្នុងណា building ដ៏ល្បីល្បាញនៅលើពិភពលោកមួយនេះផងដែរណា The building អាគារFirst built in 1800 បានកសាងដំបូងនៅឆ្នាំ1800 The White House is where the President of the United States governs a country of 50 states and 304 million people អូខេចឹងមក sentence នេះគឺវែងបន្តិចណា The White House ណាចឹងសេតវិមាន White House នេះគឺជាកន្លែងដែលណាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកណា governs ណា govern នេះប្រែថាធ្វើការគ្រប់គ្រងឬក៏ធ្វើការដឹកនាំណា country ធ្វើការគ្រប់គ្រងប្រទេសឬក៏ធ្វើការដឹកនាំប្រទេសដែលមានណា of ហ្នឹងនៃ50រដ្ឋណារដ្ឋចំនួន50នៅអាមេរិកមានរដ្ឋ50 and 304 million people ហើយនឹងប្រជាជនណាប្រជាជនចំនួន304លាននាក់ He lives with his family on the second and third floors គាត់រស់នៅជាមួយនឹងគ្រួសាររបស់គាត់នៅជាន់ទី2ហើយនិងជាន់ទី3 There are 16 bedrooms ណាមានណា there are មានបន្ទប់គេងចំនួន16ណា A living room បន្ទប់ទទួលភ្ញៀវមួយkitchen ណាផ្ទះបាយមួយ and a dining room ហើយនឹងបន្ទប់ញ៉ាំបាយមួយ Special guests stay in the Queen's bedroom or the Lincoln bedroom ណា Special guest ណាភ្ញៀវពិសេសស្នាក់នៅក្នុងបន្ទប់គេងណាបន្ទប់មួយឈ្មោះថា Queen's bedroom ណានៅពេលដែលគេសរសេរអក្សរធំណាអក្សរ Q ធំអក្សរ B ធំគឺគេសំដៅទៅលើឈ្មោះមែនតើបន្ទប់ធំមួយនឹងឯងគេដាក់ឈ្មោះថា Queen's bedroom អូខេអញ្ចឹងភ្ញៀវពិសេសគឺស្នាក់នៅក្នុងបន្ទប់មួយឈ្មោះថា Queen's bedroom ឬក៏ណាឬក៏ the Lincoln bedroom ឬក៏បន្ទប់មួយទៀតឈ្មោះថា Lincoln bedroom មានន័យថានៅក្នុង White House បន្ទប់នីមួយៗគឺគេដាក់ឈ្មោះឲ្យណាឈ្មោះបន្ទប់អីអញ្ចឹងទៅ In the West Wing are the staff office ណានៅក្នុងអគារហ្នឹងគេមានចែកជា West Wing ណាដោយសារតែអគារហ្នឹងវាធំហើយវាមានទម្រង់បែបជាវែងណាទៅឆ្វេងទៅស្ដាំអញ្ចឹងណា
Okay, cho mơ teacher nâng okay, nhà video rồi có rụp hiệp này à kia nâng tiếng mũ anh mơ bị lơ chứ nhưng khơi thao okay à kia thôm nâng vì miền west wing vì miền cái east wing ấy bạn mình cả nè chẳng nơi à kia nơi phần này mùi này à kia nâng đây cái áo mô thang west wing á chứ phần này mùi này à kia nè phần này west nè phần này khang lệch nhé the staff office nè cứ chia karyalai rồi bỏ cái lực. The president's own office, okay, the Oval Office is also there. The president's own office. Okay, ការិយាល័យផ្ទាល់ណាផ្ទាល់ខ្លួនរបស់ប្រធានាធិបតីគឺការិយាល័យមួយឈ្មោះថា Oval Office is also there ណាក៏នៅទីនោះផងដែរមានន័យថា Oval Office ហ្នឹងណាជាបន្ទប់មួយជាការិយាល័យមួយរបស់ president ហ្នឹងគេឲ្យឈ្មោះថា Oval Office ហើយ Oval Office ហ្នឹងក៏នៅក្នុង West Wing ផងដែរ It has 3 large windows អូខេក្នុងបន្ទប់ហ្នឹងគឺមាន3 large windows មានបង្អួចធំចំនួន3 behind the president's desk ណានៅពីក្រោយណានៅពីក្រោយតុរបស់លោក president ណាលោកប្រធានាធិបតី and there is a fireplace ហើយក៏មានកន្លែងដុតភ្លើងមួយផងដែរណា at the other end ណានៅចុងម្ខាងទៀតណា at the other end ហ្នឹងគឺនៅចុងម្ខាងទៀតអញ្ចឹងនៅក្នុងបន្ទប់ហ្នឹងមានណាមាន window 3នៅខាងក្រោយតុមានបង្អួចដ៏ធំ3នៅខាងក្រោយតុរបស់ president ហើយមានកន្លែងដុតភ្លើងកម្ដៅណានៅស្រុកគេល្ងាមានខែល្ងាខែត្រជាក់អញ្ចឹងទៅនៅក្នុងផ្ទះនៅក្នុងអគារហ្នឹងគេមានកន្លែងដុតភ្លើងកម្ដៅណាអញ្ចឹងអាហ្នឹងគេហៅ fireplace Each new president chooses new curtains ណាប្រធានាធិបតីនីមួយណា each new ប្រធានាធិបតីថ្មីនីមួយណាជ្រើសរើសcurtain ណាវាំងននថ្មីអញ្ចឹងនៅពេលដែល president ថ្មីឡើងមកគាត់នឹងរើសវាំងននថ្មីដែលគាត់ស្រឡាញ់ណា new furniture ណាគ្រឿងសង្ហារឹមថ្មី and a special new carpet ហើយនឹងspecial new carpet ណា carpet ហ្នឹងកម្រាលព្រំណាអញ្ចឹងនឹងកម្រាលព្រំថ្មីដ៏ពិសេសមួយ There are pictures of old president មានរូបភាពណារូបភាពនៃប្រធានាធិបតីណាចាស់ណា old president ណា president ចាស់អតីត president ចាស់ណា on the wall ណានៅលើជញ្ជាំង and there is the famous desk ហើយមានណាមានតុដ៏ល្បីមួយណាតុដ៏ល្បីមួយ a gift from the British Queen ណាជាអំណោយបានមកពី British Queen ព្រះនាងណាព្រះនាងម្ចាស់ស្ត្រីណា Queen ម្ចាស់ស្ត្រីនៃចក្រភពអង់គ្លេសឈ្មោះថា Victoria ណានៅក្នុងឆ្នាំ1880បាទអញ្ចឹងនេះយើងចូលមក next paragraph ណាអត្ថបទមួយទៀតបាទអត្ថបទនេះវែងគួរសមដែរ The White House day by day ណាសេតវិមាន White House ណាជាប្រចាំថ្ងៃណាពីមួយថ្ងៃទៅមួយថ្ងៃ day by day ហ្នឹង The White House is open to visitors ចឹងសេតវិមាន White House គឺយើងធ្វើការបើកចំហសម្រាប់អ្នកទស្សនាណា visitor ណាអ្នកទស្សនាមានន័យថាភ្ញៀវទេសចរអីចឹងអាចទៅទស្សនាបាននៅ White House ណា is open to visitors It is free ណាហើយក៏អត់មានយកលុយដែរ About 6,000 people a day visit ណាមានប្រហែលជាមនុស្សចំនួន 6,000 នាក់ណាទៅលេងក្នុងមួយថ្ងៃណាក្នុងមួយថ្ងៃគឺមាន 6,000 នាក់ The president meets special guest លោកប្រធានាធិបតីគាត់ជួបជាមួយនឹងភ្ញៀវពិសេសណា in the east room ណានៅក្នុងបន្ទប់មួយហ្នឹងគេហៅបន្ទប់ហ្នឹងថា east room ណា east room east ហ្នឹងខាងកើតណាចឹងថាជាបន្ទប់ហ្នឹងនៅផ្នែកខាងកើតនៃអគារណាប៉ុន្តែគេទៅសេពអក្សរធំអញ្ចឹងគឺដាក់ឈ្មោះឲ្យបន្ទប់ហ្នឹងឯង and he talks to journalists in the press room ណាហើយគាត់ណានិយាយជាមួយនឹងអ្នកកាសែតនៅក្នុងបន្ទប់មួយទៀតគេហៅថាបន្ទប់ press room ណា press room ហ្នឹងគឺបន្ទប់ធ្វើសន្និសីទកាសែតតែម្ដង About 150 people work for the president ណា in the West Wing ណា
មានមនុស្សប្រហែលជា150នាក់ធ្វើការឲ្យលោកប្រធានាធិបតីណានៅក្នុង in the west wing ណានៅក្នុងអគារផ្នែកខាង west wing ណា west wing and for the first lady in the east wing ណាហើយក៏អ្នកដែលធ្វើការហ្នឹងសម្រាប់ឲ្យ first lady ដែរណាអញ្ចឹងវា50នាក់ហ្នឹងធ្វើ150នាក់ហ្នឹងធ្វើឲ្យទាំងធ្វើការឲ្យទាំងលោក president ផងធ្វើការឲ្យទាំង first lady first lady នេះគឺជាប្រពន្ធរបស់លោកប្រធានាធិបតីជាធម្មតានៅពេលដែលលោកប្រធានាធិបតីនឹងគាត់ឡើងកាន់តំណែងអញ្ចឹងគាត់គេឲ្យតំណែងគាត់ជា president ហើយប្រពន្ធគាត់គេឲ្យឈ្មោះថា first lady ណា first lady អញ្ចឹងណា first lady គាត់ធ្វើការនៅ east wing ណា east wing គេ east ហ្នឹងខាងកើតណាអញ្ចឹងគឺនៅអគារមួយដែលនៅផ្នែកខាងកើតណាផ្នែកខាងកើតអូខេប៉ុន្តែមែនតើនៅក្នុងអគារហ្នឹងគេចែកគេ west wing ដែរពីចាប់ពីធម្មតាទៅ east wing ពីធម្មតាទៅណាគេចែកអញ្ចឹងនៅក្នុងអគារហ្នឹងណា another 100 people ណាហើយនឹងមនុស្ស100នាក់ផ្សេងទៀតណា look after the building day and night ណា look after ណាមើលថែទាំណាមើលថែទាំឬក៏ការពារហ្នឹងណា the building អគារទាំងមូលហ្នឹងគឺទាំងយប់ទាំងថ្ងៃ there are 132 rooms គេមានបន្ទប់ចំនួន132បន្ទប់ 35 bathrooms មានបន្ទប់ទឹក35 and 5 kitchens ហើយនឹងផ្ទះបាយណាកន្លែងចម្អិនម្ហូបហ្នឹងចំនួន5ហើយបន្ទប់ទាំងអស់ហ្នឹងគឺទាំងអស់គឺនៅមាន6ជាន់ណា on 6 floor ណានៅ6ជាន់ទាំងអស់ហ្នឹង there are 3 elevators មានណាមានចតាយន្តណា elevator ហ្នឹងចតាយន្តចំនួន3 the state dining room is big enough for 140 guests ណាstate dining room ណាបន្ទប់ញ៉ាំអាហារពេលល្ងាចណាសម្រាប់អ្នកដែលមកចូលរួមដោយសារតែបន្ទប់ហ្នឹងគេហៅឈ្មោះចឹងតែម្ដងណាវាជាបន្ទប់ dinner មួយធំហើយសម្រាប់ទទួលភ្ញៀវណាហើយគេឲ្យបន្ទប់ហ្នឹងគេឲ្យឈ្មោះថា the state dining room អូខេ is big enough ណាដែលធំគ្រប់គ្រាន់ណា enough ហ្នឹងធំគ្រប់គ្រាន់សម្រាប់ទទួលភ្ញៀវចំនួន140នាក់ណា outside ណានៅខាងក្រៅ gardeners grow fruit and vegetables នៅខាងក្រៅអ្នកថែសួនគឺគាត់ធ្វើការដាំណាដាំផ្លែឈើហើយនឹងបន្លែ there is also a tennis court ហើយក៏មាន also ហ្នឹងផងដែរ there is also ហើយក៏មានកន្លែងឬក៏ទីលានវាយកូនបាល់ tennis ណា a jogging track ណាមានកន្លែងសម្រាប់រត់ហាត់ប្រាណណា jogging track ហ្នឹងគឺកន្លែងរត់ហាត់ប្រាណណា and a swimming pool ណាហើយនឹងមានអាងហែលទឹកមួយដែរ inside there is a movie theater នៅខាងក្នុងមានណាបន្ទប់សម្រាប់មើលកុនណា movie theater ហ្នឹងគឺដូចជារោងកុនអញ្ចឹងណាបន្ទប់សម្រាប់មើលកុនbilliard room ណាបន្ទប់សម្រាប់លេងបុកប៊ីយ៉ា bowling alley គេហើយក៏មានកន្លែងសម្រាប់បោះ bowling ណាបោះកីឡា bowling យ៉ាងណាស្គាល់ណាបោះ bowling បោះកូនបាល់មូលធំហ្នឹងបោះទៅបុកដូចជាកូន10ណាគេដាក់នៅក្នុងកន្លែងគេហ្នឹងណាគេហៅកីឡា bowling alley ណា alley ហ្នឹងជាកន្លែងដែលគេបោះហ្នឹងឯងណាអញ្ចឹងគឺនៅក្នុងហ្នឹងគឺមានកន្លែងបោះ bowling ទៀត and library ណាហើយនឹង library មួយអូខេ library គឺបណ្ណាល័យណាមានបណ្ណាល័យមួយ as former president Reagan said ណាដោយដែលលោកអតីតប្រធានាធិបតីលោក Reagan បានមានប្រសាសន៍ថាណាគាត់មានប្រសាសន៍ថា the White House is like an 8-star hotel សេតវិមាន White House គឺដូចជាសណ្ឋាគារលំដាប់ផ្កាយ8ណាផ្កាយ8គឺណាច្រើនជាងផ្កាយ5ទៅទៀតបាទនេះគឺជាការបកប្រែមានប៉ុណ្្នឹងឯងណាហើយសង្ឃឹមថាគ្រប់គ្នាអាចនឹងយល់គ្រប់ទាំង clear ណាគ្រប់ទាំង clear ទាំងអស់អូខេចឹងមានប៉ុណ្្នឹងហើយចាំមើលយើងនឹងបកប្រែនៅអត្ថបទបន្តទៀតហើយសូមរងចាំទស្សនាទាំងអស់គ្នាផងដែរ